الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه والتابعين لهم بإحسان إلى يوم الدين وبعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم هل أتاك حديث الغاشية وجوه يومئذ خاشعة عاملة ناصبة تصلى نارا حامية تسقى من عين آنية ليس لهم طعام إلا من ضريع لا يسمن ولا يغني من جوع ជំន ត្រៃនេះ inshallah យើងចាប់ផ្ដើមសាជាថ្មីការបកស្រាយអត្ថន័យដោយសង្ខេបនៃគម្ពីរអល់កុរអានរបស់យើងយើងបន្តពីអ្វីដែលយើងបានជប់កាលពីមួយរយៈពេលកន្លងមកថ្ងៃនេះយើងចាប់ផ្ដើមសូរ៉ាអល់ហ្គាស៊ីយ៉ាជាសូរ៉ាមួយនៅក្នុងយូសុបអាម៉ាអល់ហ្គាស៊ីយ៉ានេះគឺជាឈ្មោះមួយនៃបណ្ដាឈ្មោះថ្ងៃគិយាមិតហើយតាមធម្មតានៅក្នុងភាសាអារ៉ាប់កាលណាអ្វីមួយដែលមានលក្ខណៈធំធេងមិនថាប្រការនោះជាសត្វឬក៏ជារុក្ខជាតិទីកន្លែងឬអ្វីផ្សេងនោះទេកាលណាអ្វីមួយដែលមានលក្ខណៈធំធេងអារ៉ាប់តែងឲ្យឈ្មោះប្រការនោះឲ្យឈ្មោះជាច្រើនហើយនៅក្នុងចំណោមនោះគឺថ្ងៃគិយាម៉ាត់នឹងដែលយើងដឹងថាឈ្មោះថ្ងៃគិយាម៉ាត់អល់ឡោះស្រឡាញ់បានរំលឹកនៅក្នុងកូរ៉ានគឺមានច្រើនដែលយើងដឹងថាយោមគិយាម៉ាយោមអាខិរាហើយនៅក្នុងអាយត៍កូរ៉ានដែលយើងកំពុងតែរំលឹកនេះគឺអល់ឡោះស្រឡាញ់បានឲ្យឈ្មោះថាអល់ហ្គាស៊ីយ៉ាហើយនៅក្នុងសូរ៉ាផ្សេងអល់ឡោះស្មានតាឡាបានឲ្យឈ្មោះថាអល់វ៉ាកីអាយោមតាកាបុនយោមហិសាបចឹងឈ្មោះថ្ងៃគិយាម៉ាត់គឺច្រើនដោយសារភាពធំធេងនៃថ្ងៃគិយាម៉ាត់ដែលនឹងមកដល់នោះពាក្យអល់ហ្គាស៊ីយ៉ាតែមានន័យថាជាការក្របដណ្ដប់ដោយទុកព្រួយការក្របដណ្ដប់ដោយភាពលំបាកផ្សេងៗព្រោះថាថ្ងៃគិយាម៉ាត់គឺជាថ្ងៃដែលយើងត្រូវជួបប្រទះនឹងទុកព្រួយនឹងប្រការលំបាកផ្សេងៗហើយដូច្នេះទេអល់ឡោះសូរ៉ាឲ្យឈ្មោះថ្ងៃគិយាម៉ាត់ថាអល់ហ្គាស៊ីយ៉ានៅក្នុងចំណោមឈ្មោះនៃថ្ងៃគិយាម៉ាត់គឺអល់ហ្គាស៊ីយ៉ាហើយសូរ៉ានេះគឺថានៅក្នុងចំណោមសូរ៉ាមក្គីដែលយើងបានសិក្សារួចថាជាប្រភេទសូរ៉ាដែលអល់ឡោះសូរ៉ាបញ្ចូលនៅក្នុងដំណាក់កាលទីក្រុងមក្កាអល់ឡោះសូរ៉ាបានចាប់ដើមសូរ៉ាអល់ហ្គាស៊ីយ៉ានេះថាហលអតាកាហាឌីសអល់ហ្គាស៊ីយ៉ាមានន័យថាតើបានទៅដល់អ្នកហើយឬនៅអមហាម៉ាត់ព័រមានពាក់ព័ន្ធនឹងថ្ងៃគិយាម៉ាត់ជាថ្ងៃដែលមានទុកព្រួយជាថ្ងៃដែលមានភាពសោកសៅជាថ្ងៃដែលមានភាពលំបាកអលមកមួយចំនួនបកប្រែហលកន្លែងនេះថាជាលក្ខណៈសំណួរប៉ុន្តែសំណួរមិនមែនចាំបានចម្លើយទេគឺសំណួរក្នុងលក្ខណៈវិជ្ជាហើយអលមកមួយចំនួនទៀតក៏បកហលកន្លែងនេះមានថាប៉ັດមានថាពិតប្រកបហលអតាកាហាឌីសអល់ហ្គាស៊ីយ៉ាមានថាពិតប្រកបបានមកដល់អ្នកហើយអោមហាម៉ាត់ព័រមានពាក់ព័ន្ធនឹងថ្ងៃគិយាម៉ាត់ចឹងថ្ងៃនោះគឺជាថ្ងៃដែលមានការលំបាកសម្រាប់មនុស្សដែលត្រូវក្រោកពីកបោរទៅជួបនឹងអល់ឡោះសុផានុតាឡាដើម្បីជំនួសជម្រះពីអ្វីដែលគាត់បានសាងកាលគាត់រស់នៅក្នុងទុនយាចឹងបាននៅក្នុងសូរ៉ានេះអល់ឡោះសូរ៉ាបានឲ្យឈ្មោះថាអល់ហ្គាស៊ីយ៉ាវិជាថ្ងៃដែលត្រូវបានក្របដណ្ដប់ដោយទុកព្រួយដោយបញ្ហាលំបាកផ្សេងៗដែលមនុស្សគឺมันមានពេលគិតពីរឿងធម្មតាដោយការគាត់រស់នៅក្នុងទុនយានោះទេអញ្ចឹងមនុស្សពេលដែលក្រោកពីកបោររស្ឡោះសាឡាឡោះអ៊ីស្លាមបានបញ្ជាក់ប្រាប់ថាម៉េចមនុស្សក្រោកមកគឺអត់មានសម្លៀកបំពាក់ស្រីទេពេលទៅវិលម៉ាសាប់គឺក្រោកពីកបោរមកក្នុងលក្ខណៈដូចខ្លួនទទេដែលគាត់ការទៅក្នុងទុនយាអញ្ចឹងពេលនោះអាយសាក៏សួរនាវីថាចុះបើបរិសុទ្ធស្រីអត់ស្លៀកសម្លៀកបំពាក់អញ្ចឹងតើបរិសុទ្ធស្រីក៏មើលគ្នាឬអត់ពេលនោះស្លោះប្រាប់ថារឿងរ៉ាវដែលកើតឡើងនៅថ្ងៃនេះគឺមានលក្ខណៈធំធេងដែលធ្វើឲ្យមនុស្សគឺផ្លេចផ្លែងអស់រឿងផ្សេងគឺគិតតែរឿងមួយតើខ្លួនឯងថ្ងៃនេះរួចផុតពីអាហ្សាបអល់ឡោះសូឡាឬអត់ព្រោះថ្ងៃដែលជាហាននាំព្រះបានអល់ឡោះសូឡាបង្ហាញសុរកានរកាគឺជាលទ្ធផលសម្រាប់ការជំនុំជម្រះចុងក្រោយនៅថ្ងៃនេះហើយដូច្នេះដោយសារភាពទុកទេនៅថ្ងៃគិយាម៉ានេះធ្វើឲ្យមនុស្សគឺហាក់ដូចជាបើយើងថាដូចជាលែងដឹងខ្លួននៅពេលនោះមានន័យថារឿងផ្សេងទាំងអស់គឺ
ắt miên ở rong kết cú để cứ kết ta riêng chỉ buông mốc ta tá cót nâng ta tôi chơi chùm nè nè phê kê chùm nôn chùm nè nơi kra phê là kê chùm nôn chùm nè nè nơi cót nâng tới phai tay chí nè đá và ra chơi được thầy chẳng mà nô nơi ngay nông cư miên bì krom nâng tới bàn chai chì bì krom cứ nè đá ta tôi chơi chùm nè hai nâng nè đá và ra chơi được thầy chẳng mà nà lọc xô la bàm chạp rạp nơi khăn ông ai yết to tha uyu hui yâu mà y dân khó xì ọt mình thả mốc mà nó mùi krom được ngay nó mùi bọc hết được ngay nó cứ miên là cả nó áp ảo áp mắt mốc chù mốc sụp bồn mốc bộ bên tựa đáy tốc rùi đôi xa ý ghế đôi xa khót cả ruộng này khả năng dồn dạ miên ý mạng năng ở lọc xa nó thả lỡ đôi xa khót cả ruộng này khả năng dồn dạ mất đụng bưng thai khót krau bê xa lạp trái kế phở ở ruộng riêng miên chỉ huyết là nguyên hai tọc xa nóng nơi ở quay được các bạn sang thì các bạn có luôn được trong dunya còn kết tai bị rướng dunya còn click thằng dunya đã lắc ra bậc cát máu còn đọ sang sầm lạp còn cơn lại còn long cắt hái còn nâng tới đó là khởi đầu còn click thằng dunya này cứ tiếp đôi chia chùm ca sầm lạp còn lại còn tới đam đồ nơi từ mưa là ó lại còn nâng từ tuột kho lên tới khởi đầu cho nên là còn ở ban đam đồ nơi lơ chùm ca và còn số ta còn ban này từ tuột kho thì tôi thấy những ô tê hoa chặt sai tha và nạn miên đây chừng cá nữa đó và ra chơi bị đây chừng cá và có thì miên pi một hết mỗi một hết cái có là tam đôi tầng ngọn chứ chừng cá cái là có là đám thì mới có ban pha lót được bây là kêu một pha được bây giờ là đâu tam đó có là đám rồi đây một pha còn nữa còn miên đây một pha chứ một hết đấy cứ chỉ một hết nữa là khát vọng miên đây chừng cá hay khát vọng chứ dunya này biết đôi chỉ chừng cá sum rap akhirat dân năm từng vơ là o được ngay nít một tay dân của một phó lực ngay á khế rạc cho nên đã có ở thua từng vơ là o số ta biết là ta kê chủ nuôi chủ đề mặc đó còn nên ở vấy nâng tổn phó lực ngay chân bà phê tí mùi nữa đã khát bóng nông chùm nào nữa đã miết đây chùm cá kì nữa đã có ở đàm độc kì có ở chùm nánh gì chân nữa đã ruộng này khá nông tôn giá ọt sang từng vơ là o kì có ở khát bóng hai o xong là bàm chép rát ta mốc con được ngay nông du huy yêu mây tên kho xe ạc mốc cứ áp ảo áp mắt mốc cô bên tựa đó kiếp sạch phôn cô bên tựa đó tập rùi ngôi bộ phê tiết những khi thả nạ đá miên đây chùm cá nạ đá có đam đó còn ta có ọt mơ từ lớn tìm xa rồi có ọt sạc xa bị tìm xa bàn trầm trời có đám đầm nám bê đá bàn phòl máu ọt đầm rơi cá nở lớn tìm xa chẳng bộ phê này có thất nơi nông chùm nam nạ đá khát bóng nông chùm nam nạ đá miên đây chùm cá chạy xa rai mà dù chân nét là ruộng nơi khăn ông tuần nhớ đã có phơ nơi tầng vơ nét là ruộng nơi khăn ông tuần nhớ đã có phơ nơi tầng vơ xếp xếp đáo với mặt ban vì nất bị chay tha tầng vơ nó là o rồi ở cọc vì nơi tha có chay được phơ tầng chân có nâng khát bong lá nâng khai ạ khí đặc vì đối chí nét là miếng đây chùm cá có chay là đam đam thôi ai tập bình đây đấy giờ mấy tất nó phê một môn phơ máu ai tập rơi ca tôi lên tìm sáng chào khát bong chân nữa là luôn nơi không tồn nhớ là có là ban bay chai thì là viên khóc nâng trời rồi viên một o nâng ở cọ che từ phơ đau một ban kiểu nứt thả môi na trầm trời nhưng để dễ ở che lại chân này nơi không sáng tha môi na là viên phong ta một che trầm prap trầm trời từ môi na là khuyên phong ta một che prap trầm trời có là ban kiểu nứt bị cháy là như có và nâng và ra cháy được kia chân nữa đang và ra cháy được cái khai ra thì môi cứ nữa đã ở phơ từ môi o thì pi nữa đã phơ còn tái mẫn vì nứt bị cháy mình ban bài cháy và ban trầm trời thao tá từng vừa nó kịp ra thì kịp mình ra che được phơ tới che con ban trầm tay mà ca đây hoa đùi nại chùm ca để con miền tây che được đam đam đỡ ở tập bình đấy còn tái tập bình là ban phao mà ở tập lời ca tìm xa chừng chân nợ từng nơi cứ thất nơi trong chừng nào nợ đã lót sang đã bằng che ra tha vui du vui yêu mây dân kho xẻ mốc và bóc kê được ngày nốt cứ miên lệ cả nó áp ảo áp mặt cô bình từ đầu tục rùi cọp từ đầu từ đầu tục rùi được thầy nữa amilatun nasiba cọt nâng trứ nơi hot lục ba nơi cây kia mà nu đời xa ấy tosla na ran hamia đời xa cọt nâng trứ kế về chỗ thì cái nông lương đã trái sập tô sập thấy lương đã sạch cái này chế dựng kết ha hai đây ban chỉ mục con sự phốn lấy xa đây chỉ bác Allah tập phá lấy một tay tiết con ở đây chỗ không nào cả mà Allah sẽ phải nó trả lời
ហើយអ្វីបានជាពួកគាត់អបអរអមាស់នៅក្នុងចំណោមគេផ្សេងផ្សេងរូបគេផ្សេងផ្សេងគេខកបានធ្វើនៅក្នុងទុតយើងអញ្ចឹងពេលរដូវដែលទទួលផលមកដល់គេសប្បាយរីករាយមិនក៏ពីអ្នកខ្លះដែលដូចខ្ញុំបានលើកឧទាហរណ៍មួយមិញថាអ្នកដែលគាត់មានដីចម្ការគាត់នៅរដូវកាលដាំដុះគាត់សុខចិត្តអត់ចុះចម្ការរបស់គាត់ត្រូវដាំអីគាត់ធ្វើអញ្ចឹងពេលប្រមូលផលគាត់មានអីប្រមូលផលនៅគេគាត់សប្បាយរីករាយនៅពេលដែលប្រមូលផលចុះម្នាក់ទៀតដីចម្ការជាប់នេះគាត់អត់ធ្វើចាំពេលគេប្រមូលផលគាត់មានអីនឹងសប្បាយរីករាយអញ្ចឹងគាត់ខ្មាស់គេអញ្ចឹងអ្នកដែលនៅក្នុងទុនយ៉ាដែលមិនធ្វើទៅល្អគាត់ដូចគ្នាដូចថ្ងៃនេះគាត់នឹងអបអរនឹងអមាស់ព្រោះថាគាត់នឹងត្រូវចូលនៅក្នុងនរកររបស់អល់ស្រាយអល់ស្រាយបានឲ្យឈ្មោះនរកនេះថាអាមីនតុនណាសិបានៅក្នុងចំណោមថាផ្សេងអលមាក់ទៅប៉ុនកន្លែងនេះគឺគាត់នឹងត្រូវនឿយហត់ហើយមានការជិះចាប់នៅក្នុងនរកអល់ស្រាយដល់ការនឿយហត់នោះគឺមានលក្ខណៈគំនិតរបស់គាត់យើងឃើញថាទោះជាការនឿយហត់ប៉ុណ្ណាក៏ដោយនៅក្នុងពុញ្ញាមិនបានមួយចំណិតនៃនរករបស់អល់ស្រាយទេការលំបាកនៅក្នុងពុញ្ញាយ៉ាងណាក៏ដោយក៏មិនអាចស្មើនឹងមួយចំណិតដ៏តូចនៃនរករបស់អល់ស្រាយដែរចកបស្រាយរបស់អលមាទី1តស្លាអាមីលាតុនណាសិបាគឺអ្នកដែលគាត់មកអាប់អោនអាម៉ាស់ហ្នឹងគឺគាត់នឹងត្រូវនៅហត់ត្រូវលំបាកនៅក្នុងនរកាគាត់នឹងចូលនរកាអឡោះសុលាប៉ុន្តែមានអលមាមួយចំនួនទៀតគាត់បកពាក្យថាអាមីលាតុនណាសិបាកន្លែងនេះគឺសំដៅអ្នកដែលគាត់ធ្វើអាម៉ាល់នៅហត់ធ្វើអាម៉ាល់ច្រើននៅក្នុងទុនយ៉ានេះប៉ុន្តែគាត់ធ្វើអាម៉ាល់មិនត្រឹមត្រូវគាត់ធ្វើដោយគ្មានអ៊ីម៉ានជាមួយអឡោះសុលាអ្នកខ្លះគាត់ធ្វើដោយគ្មានអ៊ីខ្លាសមកអឡោះសុលាអ្នកខ្លះដោយធ្វើដោយមិនបានពិនិត្យវិច័យថាតើវាត្រឹមត្រូវឬមិនត្រឹមត្រូវនៅក្នុងសាសនាឥស្លាមមានថាគាត់ធ្វើអាម៉ាល់ដែលមានផុសតាងបញ្ជាក់ប្រាប់ត្រឹមត្រូវអញ្ចឹងអាមីនតុនណាសិបាគាត់ជាអ្នកដែលធ្វើអាម៉ាល់ដែលធ្វើឲ្យខ្លួនឯងមានការនៅហត់តស្លានារនហាមីយ៉ាប៉ុន្តែអាម៉ាល់របស់គាត់យ៉ាងម៉េចជាអ្នកដែលបញ្ជូនគាត់ទៅក្នុងនរកយើងឃើញថាអ្នកនេះអាចខាត់បងខ្លាំងជាងអ្នកដែលគាត់អត់ធ្វើធម្មតាអ្នកគាត់អត់ធ្វើយ៉ាងម៉េចគាត់ដឹងថាគាត់អត់ទូលផលហើយគាត់បានធ្វើល្អប៉ុន្តែដែលបញ្ហាខាត់បងជានឹងគឺអ្នកដែលធ្វើប៉ុន្តែបាយជាទទួលផលអវិជ្ជមានពីទង្វើរបស់ខ្លួនអាម៉ាល់របស់ខ្លួនដែលគិតថាអាចនាំទៅកាន់សុគតិអល់ឡោះសុលាបាយជានាំទៅកាន់នរកអល់ឡោះសុផានអល់ឡោះទៅអញ្ចឹងបានកន្លែងនេះអល់ឡោះប្រាប់ថាអាមីនាទុនណាសិបាតស្លានារនហាមីមានន័យថាគាត់ធ្វើនឿយហត់នៅក្នុងទុនយ៉ាធ្វើអាម៉ាល់ច្រើនប៉ុន្តែត្រូវគេបញ្ចូលទៅក្នុងនរករបស់អល់ឡោះសុផាណាហូវតាឡាចំណែកជាប្រភេទទី1នៃអ្នកដែលចូលក្នុងនរករអល់ឡោះសុលានៅថ្ងៃគីយ៉ាម៉ាត់ទុស្កោមីនអៃនិលអានីយ៉ាយើងអល់ឡោះសុលាប្រាប់ថាទី1អ្នកនៅក្នុងនរករគាត់មានការនឿយហត់ភ្លើងឆេះសន្ទុះសន្ទុយហើយទៅទៅមនុស្សទុស្កោមីនអៃនិលអានីយ៉ាគេឲ្យទឹកគាត់ផឹកទឹកនោះគឺជាទឹកក្តៅដែលពុះដល់កម្រិតកំពូលបុតយើងនៅក្នុងទុនយ៉ាសួរថាយើងក្រណប៉ះទឹកក្តៅទីយ៉ាងម៉េចលៀកក្រណប៉ះមកផ្លែក្រណប៉ះទៅលែឲ្យលើកមកវិញគឺលៀកអស់ហើយខ្លួនប្រាចុះតម្រមអ្នកផឹកទឹកក្តៅបញ្ចូលទៅក្នុងខ្លួនរបស់គាត់ស្ថានភាពយ៉ាងម៉េចហើយទន្ទឹមមនុស្សទឹកក្តៅនោះមិនមែនជាទឹកក្តៅនៅក្នុងទុនយ៉ាយើងទេទឹកក្តៅនៅថ្ងៃអាខិរ៉ាសួរថាយ៉ាងម៉េចចឹងពេលដាក់ដល់មាត់លួយទាំងអស់មាត់នឹងចូលដល់កន្លែងណាគឺលីកន្លែងសួរថាតើកម្រិតនៃភាពលំបាកយ៉ាងម៉េចចឹងនេះគឺសូមទូអាពីអល់ឡោះសុលាឲ្យយើងទាំងអស់គ្នាជាផុតពីនរការរបស់អល់ឡោះសុលាចឹងអល់ឡោះប្រាប់ថាអ្នកដែលចូលក្នុងនរការគឺនឹងត្រូវគេឲ្យផឹកទឹកនឹងចេះបាននៅក្នុងអាយ៉ាតកូរ៉ានអល់ឡោះសុលាបានប្រាប់ថាពួកនោះគឺអវកសូមទូអាពីអល់ឡោះសុលាឲ្យសម្រាលឲ្យពួកគាត់ឲ្យបានស្រួលខ្លួនមួយថ្ងៃមានពេលស្រាក់ស្រានមានពេលដែលស្គាល់ភាពងាយស្រួលទេនៅក្នុងនរការរបស់អល់ឡោះសុលាឬតែសម្រេចឬតែទៅយំឃើញតែអាដាមរបស់អល់ឡោះសុផានោតាចេះកន្លែងនេះគឺជាថ្ងៃដែលមានការលំបាកបំផុតដែលយើងមិនអាចពេលប្រហែលទេព្រោះយើងតែរួចផុតពីអាដាមនៅថ្ងៃនោះឬមិនរួចផុតនោះគឺទី1រ៉ាហ្មាត់ពីអល់ឡោះសុលាហើយទី2បន្តមកគឺសបាបមូលហេតុជាក់ស្ដែងគឺយើងជារារើសខ្លួនឯងនៅក្នុងទន្លេគេថាតើយើងជាអ្នករើសផ្លូវដើរទៅកាន់កន្លែងនរកានោះឬក៏យើងជាអ្នករើសផ្លូវដែលរំដោះខ្លួនពីនរការបស់អល់ឡោះសុផាណាហូវតាឡាឡៃសាលាហុមតាមុនអ៊ីឡាមីនឌារីអល់ឡោះសុលាមជាប្រាប់ថាអត់មានមហូបអាហារទេនៅក្នុងនរកាអល់ឡោះសុលាក្រៅពីអាហារដែលជាបលាហើយពុនគេគិតថាលក្ខណៈនៃអាហារគឺមានភាព
អាក្រក់បំផុតចឹងទឹករបស់ពួកគាត់អីគេភេសជ្ជៈរបស់អ្នកនរកាគឺទឹកក្រៅពុះដល់កម្រិតកំពូលបំផុតហើយអាហាររបស់គាត់គឺអាហារដែលពលអាហារដែលបលាគេឃើញថាមានអ្នកណាអាចហូបបលាការក្នុងទីនេះប៉ុន្តែអ្នកនៅក្នុងនរកាដោយសារភាពអត់ឃ្លានរបស់គាត់ទោះជាពលប៉ុណ្ណឹងក៏នៅតែត្រូវហូបព្រោះថាឃ្លានទោះជាកាលណាហូបទៅធ្វើឲ្យខ្លួនឯងលំបាកវេទនាអដាប់ក៏ត្រូវតែហូបដូចជាអាហារនោះបលាកាន់ទៅមុតដាក់ក្នុងមាត់ទៅមុតក៏ត្រូវតែហូបព្រោះថាអត់ឃ្លានព្រោះនេះជាអដាប់ចឹងពេលដែលអត់ឃ្លានផឹកទឹកទៅគឺអដាប់កាន់តែខ្លាំងឡើងទទួលទានអាហារទៅគឺអដាប់កាន់តែខ្លាំងឡើងនេះគឺស្ថានភាពនៅក្នុងនរការបស់អល់ឡោះស៊ូហានាហូវ៉ាតាអាឡាឡាយុស្មីនវ៉ាឡាយុនីមិនជូអល់ឡោះប្រាប់ថាអាហារហ្នឹងទាំងអាហារដែលគាត់ហូបដែលជាបលាដែលពុលទាំងទឹកដែលគាត់ផឹកដែលជាទឹកក្តៅដែលពុះដល់កម្រិតកំពូលឡាយុស្មីនវ៉ាឡាយុនីមិនជូមិនបានធ្វើឲ្យគាត់ធំធាត់ទេហើយក៏មិនបានធ្វើឲ្យគាត់បាត់ខ្លួនដែរធម្មតាយើងហូបអាហារនៅក្នុងទុនយាដោយសារមូលហេតុពីរយ៉ាងទី1ដោយសារគេឃ្លានយើងហូបទី2អាហារនឹងអាចធ្វើឲ្យយើងធំធាត់អាចរក្សាសុខភាពធ្វើឲ្យមានការធំធាត់ប៉ុន្តែអាហារនៅក្នុងរកាលគុណសម្បត្តិទៅពីនេះគឺអត់មានទេអត់ធ្វើឲ្យធំធាត់ទេហើយក៏មិនធ្វើឲ្យបាត់ខ្លួនដែរអញ្ចឹងមិនខ្ញុំតែលើឧទាហរណ៍ថាពាក់ព័ន្ធនឹងអាហារដែលមួយប្រភេទរបស់ខ្លួនយើងខ្លះបច្ចុប្បន្ននៅត្រីកេសាល្បងពាក់ព័ន្ធនឹងបារីតើល្បងខ្លះគាត់ថាអាហារនេះគឺអត់ធ្វើឲ្យបាត់ឃ្លានទេមានន័យថាអ្នកទៅជួបបារីគាត់នឹងទៅហូបបាយត្រូវហូបឲ្យផ្សេងទៅដែរដើម្បីឲ្យបាត់ឃ្លានមានន័យថាអត់ធ្វើឲ្យបាត់ឃ្លានទេហើយក៏អត់បានធ្វើឲ្យធាត់ដែរព្រោះថាសួរថាតើបារីជួបដល់បារីទេធាត់អត់អាចជួបបាយបាត់អត់អត់ទេអញ្ចឹងបាទល្បងខ្លះគាត់ថាលក្ខណៈមួយគឺស្តៀងនឹងអាហារអរិយនរកាយនេះត្រង់ថាវាអត់ធ្វើឲ្យបាត់ឃ្លានហើយក៏ធ្វើឲ្យធំធាត់អញ្ចឹងនៅក្នុងនរកាគឺលក្ខណៈអាដាបនៅក្នុងនោះគឺមានលក្ខណៈធំធេងបំផុតអ្វីដែលអល់ឡោះសម្រាប់រំលឹកកន្លែងនេះគឺក្រំតែជាផ្នែកមួយដើម្បីឲ្យយើងជាអ្នកស្លាមគឺត្រូវយកចិត្តទុកដាក់ការពារខ្លួនឯងពីអាដាបនៅថ្ងៃនេះបើសិនមកយើងពេលប្រហែលនៅថ្ងៃនេះនៅថ្ងៃនោះគឺពិបាកនឹងជាផុតពីនរការបស់អល់ឡោះសម្រាប់ហើយអាដាបយើងឃើញថាតើមាននរណានៅក្នុងទុនយ៉ានេះដែលអាចទៅអង្គុយនៅក្នុងភ្លើងមួយម៉ោងបានអ្នកនៅក្នុងនរការអល់ឡោះសម្រាប់គឺគាត់ត្រូវឋិតនៅទីនោះដេកនៅទីនោះអង្គុយនៅទីនោះដើរនៅទីនោះហែលនៅទីនោះសួរថាតើស្ថានភាពលំបាកយ៉ាងម៉េចស្ថានភាពលំបាកយ៉ាងម៉េចប្រសិនបើយើងឃើញស្ថានភាពនៅជាក់ស្ដែងមនុស្សទោះជាគាត់រស់នៅក្នុងទុនយាខ្លាយជាអ្នកដែលវេទនាបំផុតពិបាកបំផុតត្រូវគេធ្វើបាបយ៉ាងណាក៏ដោយក៏គាត់សុខចិត្តទ្រាំដែរប្រសិនបើគាត់បានរួចផុតពីនរការរបស់អល់ឡោះស៊ូឡានៅថ្ងៃទីនេះប៉ុន្តែដោយសារគាត់មិនទាន់ជួបប្រទេសគាត់មិនទាន់ឃើញជាក់ស្ដែងទើបអ្នកខ្លះពេលប្រហែលនៅថ្ងៃនេះប៉ុន្តែការធ្វើប្រហែលរបស់គាត់នឹងអាចខ្លាយជាមូលហេតុនាំឲ្យគាត់មានវិបត្តិសេរីនៅថ្ងៃដែលជួបនឹងអល់ឡោះស៊ូហានៅតែព្រោះវាមិនមែនជារឿងលេខសាយទេអល់ឡោះស្លាបកើតយើងមកនេះក្នុងបំណងជាក់លាក់ដាក់ភារកិច្ចឲ្យយើងធ្វើដាក់បន្ទុកឲ្យយើងធ្វើនៅការងារជាក់លាក់មិនបដោយឲ្យយើងធ្វើអ្វីតាមទង្វើចិត្តនោះទេអញ្ចឹងប្រសិនបើយើងមិនត្រៀមរៀបចំខ្លួនសម្រាប់ថ្ងៃនោះទេយើងប្រកាសជាខ្វាយទៅជាអ្នកដែលមានរូបរាងសេរីហើយចូលនៅក្នុងចំណោមអ្នកអល់ឡោះស្លាបានរំលឹកនៅក្នុងអាយ៉ាតនោះចឹងនរការរបស់អល់ឡោះស៊ូឡាគឺអាដាប់ធំធ្ងរបំផុតដែលយើងបើប្រៀបធៀបទៅចុះនៅក្នុងទុនយាតើតនកម្មប្រភេទណាដែលសាហាវដែលខុសខើដែលជាចាប់បំផុតគឺมันបើយើងប្រៀបធៀបទៅអាក្រាតវាជារឿងស្រាលបំផុតជារឿងស្រាលបំផុតព្រោះថានៅក្នុងទុនយានេះប្រសិនបើការជាចាប់ខ្លាំងបំផុតដល់កម្រិតកំពូលមនុស្សយ៉ាងម៉េចស្លាប់មនុស្សនោះស្លាប់ប៉ុន្តែថ្ងៃគីយ៉ាម៉ាត់អ្នកនៅក្នុងនរការអល់ឡោះស៊ូឡាមើលឃើញថាស្ដីស្លាប់ស្រាលបំផុតបសុំដូអាបិអរសូឡាអាយជីវិតគាត់សុំពីមឡាអ៊ីកាត់ដែលនៅថែរក្សាជាហានណាំនឹងឲ្យអឡោះសូឡាដល់គាត់ជីវិតគាត់ដោយសាររស់នៅគឺជាចាប់ពេកប៉ុន្តែសួរថាតើសំណពររបស់គាត់ត្រូវគេទទួលយកអត់អត់ទេអត់ទេនៅថ្ងៃនេះគឺជាថ្ងៃដែលរស់ជារៀងរហូតអ្នកដែលទទួលបានផលល្អគាត់ទទួលនាមពីអឡោះសូឡានៅក្នុងសុគតដល់ឡាយអ្នកដែលទទួលផលមិនល្អគាត់នឹងត្រូវចូលនរកអឡោះសូឡាហើយត្រូវព្រោះរជាតិអាដាមដល់អល់ឡោះសូឡាបានពមៀនការគាត់ព្រោះនៅក្នុងទុនយា
chân dương chỉ đại sản cứ mình ai thuyền ra hai bàn tay bẻ còn phải nhà này chân tập chăm bách tới tại tiêm luôn nếu các bạn ai tiêm luôn nâng bậc ca tuần nhớ có tới xuống thang mình du phần mềm con nâng đó ngay thì bị cháu vừa du và con mình cũng nó Allah sau đó ban cũng nó được biết là con đó là hai màu một đống nên thì con căn tại tá chất từ đâu của bố một tình một đống tình một đống vì mùi màu tới mùi màu vì mùi ngày tới mùi ngày số mấy tới mùi là khác là con đó nên thì thà con ban căn một thôi ở du con một tình hời chứ con căn tại tá từ đâu của bố một tình một đống hời chứ những từ tiêm luôn sau đó ngày nụ cười những mấy rồng đó luôn vì đặc ca của Allah sau đó ban cười những mấy sang con sống bắt ai con ai khai tới chia mà nốt tại miền lạc cả nạn sống bắt con tròn nâng chốn surga rabo Allah subhanahu wa ta'ala sallallahu ala nabina Muhammad wa ala alihi wa sahbihi